จังจีประยุทธ์ให้รบานมากรอบទៀតบ่าครับថ្ងៃមុនខ្ញុំសឡាំងទេហើយក៏ជាកលាករជនជាតិឡាវបាទសួរវ័យសាហ្វីសម្បត្តិសវណ្ណមករាបាទហុលគីមហុកហ្វីលីពីនអាយុក្រោម23ឆ្នាំបាទលីនក៏គេចង់បានជ័យជំនះដូចគ្នាគណៈដែលប្រកួតទី1គឺបានត្រឹមតែស្មើជាមួយនឹងទី1ហើយទី1ដែលលេងស្មើជាមួយគេនោះទៀតក៏រកសវណ្ណមករាបាទគេបញ្ជូនទៅសម្បត្តិឆ្កេះបន្តបន្តទៀតសាហ្វីឲ្យមកទេសម្បត្តិប្រធានក្រុមសម្បត្តិកំពុងតែរៀបចំមុនបាទមិនទាន់តាត់ទេទម្លាក់ឲ្យបញ្ជូនមកតំបន់កណ្ដាលឲ្យទេសម្បត្តិសម្បត្តិបំផ្លោងទៅរកស្លាមទីជាអ្នកទាត់បាទនេះម៉ានីទីបំផ្លោងចូលមកត្រង់នេះបានល្អទេមិនថាមានការនិយាយគ្នាពីសិនធានក្រមជាងគេនៅក្នុងក្រមជំនួយជាតិកម្ពុជាបំផ្លោងត្រង់នេះលោកតែមុនទេសម្បត្តិអូយមកជួយរបាត់ជំនួយជាតិកម្ពុជាពីសំណាក់ប្រធានក្រមទេសម្បត្តិកម្ពុជាយើងមើលបាទទាត់ជ្រុំរបស់ស៊ីដានត្រង់នេះពេលសម្បត្តិអូយពេញក្បាលល្អមែនតើប៉ុន្តែបុកជាមួយនឹងរបើពីខ្សែការពារពេលសាលាលេខ18របស់បាទហ្វីលីពីនតែត្រង់នេះតែប្រធានក្រុមលេខ6កន្លែងនេះទាត់ជើងឆ្វេងឬក៏យ៉ាងណាគឺទាត់ចូលហើយបាទអត់អីទេបាទហ៊ុលគឹមហ៊ុយអ្នកសង្គ្រោះបាល់បានបាទពីបាទកណ្ដាលលេខ12នេះទេគឺមេងកើមីកែលអង់តូនញូទៀតអត់អីទេញ៉ាំដាល់ឲ្យលេងបន្តទៀតបោះកាត់បាទបាល់លើដំបងជាកម្លាំងថ្មីដែលទើបតែដូរចូលគេសម្បត្តិសម្បត្តិសម្បត្តិហើយកន្លែងនេះហ្វីលីពីនលេងសងតង់គ្នាមែនទែនប៉ុន្តែអត់បញ្ហាទេបាទព្រោះថាបាល់ទៅមុនហើយបានមនុស្សដួលនេះគឺការប្រកួតមានបងប្អូនទស្សនិកជនរបស់យើងបាទក៏ដូចជាការពាក់ម៉ាស់ពីសំណាក់អ្នកចូលរួមនិងវោះកម្ដៅផងដែរដែលនេះដែលជាប្រភេទមេរោគបំផ្លាញថ្មីអូមីក្រុងនេះតែម្ដងព្រោះវាមានការវិវត្តឆាប់រហ័សបសម្ដេចបានសង្កត់ធ្ងន់ក៏ដូចជាបញ្ជាក់បន្ថែមនៅក្នុងសារពិសេសរបស់សម្ដេចទៀតថាការសម្ដេចរងនៅបាទការឆ្លងជំងឺ Covid-19 ពើអ្នកបាទអញ្ចឹងសូមឪពុកម្ដាយឬក៏អាព្យាបាលទាំងអស់មេត្តាបាទប្រញាប់ប្រញាល់រួននាំកូនទៅទទួលយកវ៉ាក់សាំងសម្រាប់កុមារដែលមានអាយុចន្លោះពី3រហូតដល់5តើកំណត់ត្រាពិភពលោកប្រចាំឆ្នាំ Boostrong ឆ្នាំមេដាយមាសពិភពលោក2 Mong Selection លើកទី3ពេទ្យពេញនិយម Boostrong Boostrong ខាងជាងធម្មពលយូជាងអគុណដល់ស៊ីម៉ង់អូតស៊ីម៉ង់អូតរឹងមាំមហិមាដូចយាសាស៊ីម៉ង់អូតរឹងមាំងីស្រូលីងីស្រូចារឹងមាំជាប់ធន់បានយូស្ប៉តហ្វីលីបអត់តាល់ទេឲ្យលេខ10ទីអ្នកតាល់វិញបាទដួលមុខទីសង្កត់ញ៉ាល់អាចតែនបាល់ដូចគ្នាយើងប៉ះគ្នាញឹកញាប់តែកន្លែងនេះបាទការតែនពីទេសម្បត្តិបាទអាយ៉ាអាយ៉ាបាទអត់ចេញទេកោងចូលមកក្នុងវិញសម្បត្តិសម្បត្តិបញ្ជូនទៀតបាទជាអ្នកមកជួយ back up ពេងជាមួយទេសម្បត្តិទៅវិជ្រួចក៏ត្រង់នេះសម្បត្តិពេងដើម្បីឲ្យបាល់ចេញក្រៅបាទល្អមែនតើត្រង់នេះបញ្ជូនទៅឲ្យសម្បត្តិបាល់របស់ក្រុមហ្វីលីពីនវិញសិនបច្ចេកទេសនេះអត់បានសម្បត្តិទេអីយ៉ាបាទត្រង់នេះពីទេសសម្បត្តិបាទទេសសម្បត្តិវ៉ាតាំងមុនឆៃទៀតដល់ប្រឡែងមកបាល់ត្រង់នេះបាទយ៉ាងណាដែរអញ្ញាកដាផ្ដល់បាល់ទីនេះបាទទេសសម្បត្តិបាទបាទទេសសម្បត្តិសួរអញ្ញាកដាខ្ញុំមកច្បាស់អត់ច្បាស់អត់នឹងបាទនោះអូមែនទេអញ្ញាកដានេះគឺប្រធានក្រុមបាទបាទសម្បត្តិថាបាទទេបាទបាល់ខ្លៃនេះបាល់ដូចយ៉ាងណានេះក្លឹបណាបាទកាឌីយ៉ូបាទអែមខ្លាំងណាបាទត្រង់នេះលេងលឿនលឿនបាទកំឡុងចិត្តកើនឡើងយ៉ាងណាដែរសោះមួយទាត់ទៅកម្ពុជាមួយតលនៅទី81ក្រុមជម្រើសជាតិកម្ពុជាមករាបាទសិនសវណ្ណមករាអំបាញ់ពីមិនរតនៈនេះមិនរតនៈបញ្ជូនទៅបន្តិចហើយក៏តែនពីអ៊ូណូមកសិនសវណ្ណមករាទៀះទ្រូងបន្តិចហើយក៏ទាត់យកតែម្ដងល្អណាមករានេះបាទអបអសាទរគ្រាប់បាល់ដំបូងកីឡាករក្មេងជាងគេបាទនេះគឺជាឱកាស